ឥឡូវពុកម៉ែបងប្អូនមើលចិញ្ចឹមឬមិនគួរចិញ្ចឹម ដោយសារមើលបន្លំឡើង យើងដាក់រស៊ីឡើងមូលខ្លួនវាមូលតាល់មកហើយ។ សម្រាប់ចំណី ខ្ញុំប្រើអត់មានទិញចំណីពីផ្សារពីអីទេ គឺខ្ញុំប្រើចំណីដែលខ្ញុំដាំ ដូចជាស្មៅ ហើយនឹងស្លឹកបាស ដើមចេក បបរជាមួយនឹងក ឬក៏បាយដែលសេសសល់អញ្ចឹង។ គឺគួរតែចិញ្ចឹមអត់? ហើយបើតាខ្ញុំគិតវាយើងត្រូវគួរតែចិញ្ចឹមវាហើយ។ បើពុកម៉ែបងប្អូនចង់បាន ហើយអាចតាក់ទងខ្ញុំ ដោយសារខ្ញុំ connection ជាមួយបងដែលគាត់អាចនឹងមានជ្រូកច្រើនអញ្ចឹងណា។ ហើយខ្ញុំតិចទៀតខ្ញុំទៅចិញ្ចឹមដំបូងដែរ តែរយៈពេលប្រហែលជា6ខែទៀតហ្នឹង យើងអាចចាប់ផ្ដើមមានពូជ។ ឥឡូវពុកម៉ែបងប្អូនមើលចិញ្ចឹមឬមិនគួរចិញ្ចឹម ដោយសារមើលបន្លំឡើង យើងដាក់រស៊ីឡើងមូលខ្លួនវាមូលតាល់មកហើយ។ សម្រាប់ចំណី ខ្ញុំប្រើអត់មានទិញចំណីពីផ្សារពីអីទេ គឺខ្ញុំប្រើចំណីដែលខ្ញុំដាំ ដូចជាស្មៅ ហើយនឹងស្លឹកបាស ដើមចេក បបរជាមួយនឹងក ឬក៏បាយដែលសេសសល់អញ្ចឹង។ គឺគួរតែចិញ្ចឹមអត់? ហើយបើតាខ្ញុំគិតវាយើងត្រូវគួរតែចិញ្ចឹមវាហើយ។ បើពុកម៉ែបងប្អូនចង់បាន ហើយអាចតាក់ទងខ្ញុំ ដោយសារខ្ញុំ connection ជាមួយបងដែលគាត់អាចនឹងមានជ្រូកច្រើនអញ្ចឹងណា។ ហើយខ្ញុំតិចទៀតខ្ញុំទៅចិញ្ចឹមដំបូងដែរ តែរយៈពេលប្រហែលជា6ខែទៀតហ្នឹង យើងអាចចាប់ផ្ដើមមានពូជ។